ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះមានមុខម្ហូបមួយទៀតហើយគឺឆាផ្កាខាត់ណាជាមួយសាច់ជ្រូកនេះសាច់ជ្រូកនេះផ្កាខាត់ណាអញ្ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមហាន់ផ្កាខាត់ណានេះផ្កាខាត់ណាហ្នឹងហាន់ហើយយកទៅសើបសិនណាចិត្តអាគុលនឹងចាញ់មកនេះយើងយកទៅផ្កាហើយចិត្តទុយអញ្ចេះបាញ់យើងហាន់ណាបដោចេញសបកចេញឥឡូវយើងពុះជា2បាញ់យើងចិត្តបដោចេញនេះឥឡូវយើងពុះអញ្ចេះមកធំអញ្ចឹងពុះជា2ជា3អញ្ចឹងនេះឥឡូវខ្ញុំដាក់ដាំទឹកស្រស់កាកណានេះលាងផ្កាខាត់ណាចាំចាប់ដើមលាងសាច់ជ្រូកបងអូនសើផ្កាខាត់ណាមិនបាច់ចាំទឹកពុះក៏បានដែរដាក់ប៉ុណ្ណឹងដែរផ្កាខាត់ណាហ្នឹងយើងសើដើម្បីឲ្យអស់ជាតិថ្នាំណាព្រោះផ្កាខាត់ណាហ្នឹងគេបាញ់ថ្នាំច្រើនអញ្ចឹងយើងសើឲ្យអស់ជាតិថ្នាំឥឡូវចាប់ផ្ដើមហាន់សាច់ជ្រូកនេះសាច់ជ្រូក
នេះយើងស្រោបប៉ុណ្នេះបានទេណាចាំងយើងលើកវាស្រង់ហើយអញ្ចឹងចាក់ទឹកលាងមកកាយទៅនេះនេះដាក់ផ្ទះឆាដាក់ឲ្យក្តៅបន្តិចហើយបានចាក់ប្រេងឆាចូលនេះប្រេងឆាទៅឲ្យឡើងក្រហមបន្តិចហើយបានដាក់សាច់នេះយើងឆាពី3ត្រឡប់ហើយបានដាក់គ្រឿងតោះមកយើងដាក់គ្រឿងប៊ីចេងស្ករត្នោតទឹកត្រីទៅចងតិចឲ្យគ្រឿងរលាយសព្វចូលគ្នាហើយយើងដាក់ខាត់ណាចូលនេះចាក់ខាត់ណាចូលយើងឆាឲ្យចូលគ្រឿងសពទាំងខាត់ណាទាំងអីហើយយើងទុក15នាទីនេះបងប្អូនឥឡូវឆ្អិនហើយអញ្ចឹងយើងដាក់ម្រេចក្រោយទេបងអស់ម្រេចហើយអញ្ចឹងយើងដួសដាក់ចាន
khi bông ống dân chạp ca khẩn na mình cho anh này lấy lúa con mong conแต่อักเนี้ยในบ้านตุสนาวิตเอาในจุกเนี้ยหนูวิตเอากระไรบายบาย